្នឹងនៅក្នុងនៃខមបារមីទាំងព្រះអត្តកថាសម្ដែងពីទោសរបស់ការគ្រប់គ្រងផ្ទះមាន20 21 22ឥឡូវវាអត់ពេលសម្ដែងឲ្យគ្រប់គ្រាន់ទៀតនឹងអធិប្បាយតទៅទៀតដូចជាថាទី1មានសេចក្តីត្រេកអរតិចទី2គឺថាជាការរស់នៅជាមួយនឹងរបស់អត្តប្រជាច្រើនសិទ្ធិសន្តិភាពទី3គឺនៅជាករាវាមិនងាយឬថាមិនបានទទួលនៅនៃខមសុខណាហើយទី4ដូចជាលិទ្ធទឹកឃុំនឹងមុខដាវអញ្ចឹងទាំងវិរិយមិនដានទី5គឺតាំងនៅក្នុងរបស់សៅហ្មងច្រើនណាស់ទី6ចង្អៀតចង្អល់រឿងបុព្វភរិយាទី7ខ្វាយខ្វល់ខ្វាយខ្វល់ទៅនៅក្នុងមុខរបស់រត់ទទួលទានចិញ្ចឹមប្រពន្ធកូនលំបាករហេមរហាមខ្វះការងារធ្វើសពគ្រប់ទាំងអស់ចង្អៀតចង្អល់ក្រៃលែងណាប្រពន្ធឈឺណាកូនឈឺងាយងាឲ្យណាអត់ការធ្វើសពគ្រប់ទាំងអស់អញ្ចឹងណាទានទី8គឺមានសេចក្តីត្រេកអរតិចណាសេចក្តីຕົកច្រើនម្បាក់ច្រើនគ្រាន់តែថាអូដឹងថាប្រពន្ធមានកូនមានគួយអរមកខ្ញាក់រួចទៅខ្វល់ទៀតហើយរត់ត្រាប់សម្បត្តិຕົកដាក់តិចថាបានកូនមួយហើយអរមកខ្ញាក់អញ្ចឹងទៅម្បាក់ទៀតដែរចង់សម្ដែងថាមានសេចក្តីត្រេកអរតិចអាហ្នឹងត្រូវអធិប្បាយច្រើននៅក្នុងសេចក្តីហ្នឹងទេណាហើយទី9គឺចង់សម្ដែងបញ្ជាក់ឲ្យឃើញថាមានសញ្ញាវិបរិទ្ធលោកបញ្ជាក់ថាដូចជាគ្រឿងប្រដាប់របស់មនុស្សឆ្កួតទេទេនឹងរឿងទោសរបស់កម្មរឿងការគ្រប់គ្រងផ្ទះឯងដោយអំណាចកិលេសលោកថាបាននៅសញ្ញាវិបរិទ្ធដោយគ្រឿងប្រដាប់របស់មនុស្សឆ្កួតជាមើលសេចក្តីអធិប្បាយទៅនឹងយ៉ាងណាហើយទី10ហ្នឹងគឺអត់សុបាយទេណាទៀតអត់សុបាយទេដូចជាណាការដែលទី10ហ្នឹងគឺអត់សុបាយលោកសំដែងថាប្រៀបបីដូចជាការបិទបាំងទៅដោយលាមកទៀតហ្នឹងវានាំឲ្យមានសភាពធ្ងន់ធ្ងរណាស់ក្នុងជីវិតណាដូចជាថានៅក្នុងរណ្ដៅលាមកអញ្ចឹងទាំងប្រកណាពុនចាស់ពិចារណាចុះដែលធ្លាប់មានគេមានឈ្មោះបីលបែងថាជាអ្នកនៅម្នាក់ឯងជាអ្នកអធិដ្ឋានជីវិតប្រឹកទៅដោយការវាចាក់មេថនធម្មជាអ្នកលះបង់កាមគុណទទួលបរិភោគប្រើប្រាស់វិច័យ4ជាទីធ្លាក់ចុះនៃចិត្តជ្រះថ្លាដល់ពេលវិលត្រឡប់មកបរិភោគកាមគុណវិញអញ្ចឹងទៅលោកសំដែងថាគឺមានការដែលត្រូវតបស្នងក្នុងរឿងដែលបរិភោគកាមគុណនឹងដូចជាត្រូវបិទបាំងដោយជំនួសអញ្ចឹងហើយសិតតែបត់ពិចារណាទៀតហើយ11នឹងមិនឆ្អែតទេដូចជាស្រេកទឹកហើយបរិភោគទឹកនឹងម្រាមដៃអញ្ចឹងណាហើយតទៅទៀតច្រើនណាស់ជាង20ណាទៀតជាង20ខ្ញុំកណាញ់បាទនឹងពង្រីកសេចក្តីសម្ដែងប៉ុន្តែចំពោះទោសរបស់កាមនេះមានការសម្ដែងបញ្ជាក់ស្ថិតនៅក្នុងសភាពនៃសេចក្តីប្រមាទតាក្នុងព្រះអត្តកថាមហាសកលុទាយីសូតហ្នឹងមានសម្ដែងទីព្រះភិក្ខុមួយអង្គជាព្រះខេណាស្របណាទៀតលោកនិមន្តទៅថ្វាយបង្គំមហាចេតីសវណ្ណមេកចេតីណាជាមួយនឹងសាមណេរមួយអង្គសាមណេរហ្នឹងបានសមាបត្តិមានរិទ្ធទាំងណាទួយទៅនៅពេលល្ងាចអញ្ចឹងព្រះធេរៈទៅថ្វាយបង្គំចេតីប្រព្រឹត្តទៅដោយបិតិក្នុងមហាកិយារបស់លោកហើយសាមណេរហ្នឹងបាននិមន្តទៅតាមក្រោយអញ្ចឹងទៅឃើញព្រះធេរៈប្រកបដោយបិតិ
នៅក្នុងការថ្វាយបង្គំមហាចេតិយ៍អញ្ចឹងក៏បានសួរលោកម្ចាស់ត្រូវការផ្កាបូជាបច្ចេកទេសទេថាគណៈខ្ញុំគណៈត្រូវការពីព្រោះអត់មានបច្ចេកទេសឯណាដែលមានព្រះបរមសិរីរិទ្ធិធាតដូចជាមហាចេតិយ៍នេះទេមហាចេតិយ៍គឺនៅក្នុងរូបថតសវណ្ណិកចេតិយ៍ហ្នឹងទេហ្នឹងគឺមានព្រះបរមសិរីរិទ្ធិធាតពីរនេះទេដែលសោនុត្រៈសាមណេរនិមន្តយកពីពិភពនេះមកនោះណានឹងព្រះខេណាស្រប់រកសម្ដែងថាអត់មានបច្ចេកទេសណាដែលបានបញ្ចុះព្រះបរមសិរីរិទ្ធិធាតច្រើនដូចជាមហាចេតិយ៍នេះទេអញ្ចឹងឲ្យសាមណេរទៅយកផ្កាមកបូជាសាមណេរហោះវឹងទៅយកពីព្រះហើយមកពៀនមកណាមិនមែនម៉ាក់មួមទេហើយមកផ្លេតមកដល់ភ្លាមហើយព្រះខេណាស្រប់យកផ្កាទៅបូជាទាំងជាន់ក្រោមទាំងជាន់លើអត់ចេះអស់ទេតែយកផ្កាទៅដាក់នឹងសម្ពុតតម្រងទឹកហ្នឹងសន្ធឹកសន្ធប់មិនចេះអស់ការនឹងដោយអំណាចរិទ្ធិរបស់សាមណេរហ្នឹងដល់តែពេលល្ងាចលោកនិមន្តទៅចូលទៅក្នុងវត្តទៅហើយពិចារណាមើលរិទ្ធិរបស់សាមណេរពងខ្ពស់អញ្ចឹងចានៅពិចារណាទៅឃើញទាំងថ្ងៃក្រោយព្រោះសេចក្តីប្រមាថនឹងឯងក៏បានដល់នៅសេចក្តីសាបសូន្យនៅរិទ្ធនៅសមាបត្តិនឹងវិញ្ញាសទាំងព្រះមច្ឆរិយៈធ្វើទៀតហើយហើយលោកបានមានប្រតិរាធិការប្រាប់សាមណេរនឹងឯងថាអនាគតលោកនឹងបរិភោគនៅទឹកបបអំពីស្ត្រីដែលខ្វាក់ភ្នែកម្ខាងណាហើយសាមណេរនឹងលោកអត់បានយកចិត្តទុកដាក់ទេលោកស្រវឹងនឹងរិទ្ធិរបស់លោកហ្នឹងលោកស្ងប់រងាប់នៃការមិនឆន្ទៈផងអីអញ្ចឹងទៅលោកចិត្តតែមុនចុះមុនឡើងដោយណាច់រិទ្ធិសបាយទៅជាអ្នកលេងរិទ្ធិលេងឈៀនទៅពេលមួយឮសំឡេងអ្នកស្រុកអ្នកស្រុកហ្នឹងនាងហ្នឹងចុះទៅក្នុងស្រះឈូកទៅចុះទៅក្នុងស្រះឈូកកាច់ការឈូកសាមណេរហ្នឹងឮសំឡេងពីរោះដាច់ឈៀនធ្លាក់មកជាតណាមិនមែនធ្លាក់ខ្ពស់ដូចដំដីទេណាអាហ្នឹងប្រកាច់ស្លាប់ហើយវាធ្លាក់អញ្ចឹងតែដោយកម្លាំងឈាមដែលវាសាបសូន្យទៅតែវានៅមានកន្ទុយចំកន្ទុយហ្នឹងវាធ្វើឲ្យធ្លាក់ជាតមកដូចបុយធ្លាក់មកអញ្ចឹងលោកសំដែងអញ្ចឹងហើយក៏បានឈួរនៅក្នុងបាត់ស្រះហ្នឹងហ្នឹងស្ដាប់សំដែងនាងនឹងជ្រៀងនាងហ្នឹងដឹងឃើញលោកហ្នឹងធ្លាក់មកអញ្ចឹងសំដឹងមើលដឹងថាដាច់ឈាមហើយលោកហ្នឹងហើយក៏បានឲ្យលោកនឹងគិតចេញទៅគិតចឹងទៅឡើងមកលើកោកទៅក៏ស្លៀកដណ្ដប់អីជ្រួលបួលទៅដើរទៅលោកសួរទៅដឹងថាលោកនឹងដាច់ឈាមព្រោះស្រឡាញ់ខ្លួនចឹងនាងនឹងក៏បាននិយាយទូមានទៅទូមានអំពីការរស់នៅក្នុងសភាពជាករាវេសនឹងលំបាកលំបិនអីសពគ្រប់លោកនឹងថាអត់ទេដឹងតែពីស្រឡាញ់ដល់ចឹងនាងនឹងថាចឹងចាំទៅប្រាប់មេដាបិតាខ្ញុំចាំទៅជ្រាបគាត់ហ្នឹងតើទៅជួបមេដាបិតាមេដាបិតាហ្នឹងចេញមកប្រាប់លោកនេនហ្នឹងថាពួកខ្ញុំកណានេះអត់មានជាអ្នកមានឋិតនៅក្នុងតកោពងពោះអីទេជាអ្នកត្បាញទេដឹងលោកឆ្លើយតែនេះលោកខាងចឹងគរិយវេសហ្នឹងប្រកបមុខរបរត្បាញចឹងហ្នឹងគឺថាវាស្រួលតែជាមួយគេចឹងហ្នឹងណា
តែអញ្ចឹងទៅលោកសឹកទៅឆ្លៀតសម្ពត់គរិយាទៅជួយតបាងគេហ្នឹងទៅគាត់ក៏សំគុំកូនស្រីហ្នឹងឲ្យទៅទៅកន្លែងរោងតំបាងអីអញ្ចឹងទៅប្រពន្ធគេកូនគេដល់ពេលថ្ងៃត្រង់គេយកបាយមកពេលមួយហ្នឹងប្រពន្ធឯងហ្នឹងវាយូរគេក្រោយកបាយពីផ្ទះទៅដល់ទៅថ្ងៃអាសៀបានទៅក៏បានពោលថាអើយនាងថ្ងៃនេះយូរហ៎ក្រោយកបាយមកឃ្លានហ្នឹងនាងហ្នឹងក៏ថាចូលនិយាយអីផ្ទះគេគេមានអស់គេមានទឹកគេមានស្អីសពគ្រប់ទាំងអស់ហើយនឹងផ្ទះហ្នឹងអ្នកបានតែឈ្មោះថាប្តីវិញណាអត់តែមានអស់ដប់តាមបាយផងមិនដឹងថានៅផ្ទះហ្នឹងមានអង្កអង្កមានអំបិលអត់អំបិលផងបានគាត់នឹងថាមិនត្រឹមតែយកបាយមកយូរទេមកនិយាយចាក់ដោតយើងទៀតខាងហ្នឹងខាងទាញអីមិនបានឃើញដបងមួយនៅក្បែរហ្នឹងក៏វែងចឹងកាចដល់ប៉ុណ្ណឹងណាមកវិញមិនជាធំប្រមាណទេក៏វិញទៅហ្នឹងប៉ុន្តែវាមានចុងស្រួចនាងនឹងគិតអត់ផុតអាចុងស្រួចចាក់ភ្នែកចាក់ភ្នែកខ្វាក់យាហៀងនេះយកដៃពីរខ្ទប់ទៅបានលោកនឹងគិតថាអូទៅអុពិជាអញបានសំដែងទុកមកហើយលោកឃើញអាណាគាត់ពិតប្រកបជាងនេះបន្តទៅអញមុខតែបរិភោគទឹកប្របល់របស់ស្ត្រីខ្វាក់ភ្នែកមកខាងហ្នឹងហើយនោះលោកយំមកទៀតខ្ញុំអត់បាត់ចឹងទៅបានពួកអ្នកលំបាយអីចឹងមិនដឹងធ្វើម៉េចលួងលោកថាកុំឲ្យយំកុំឲ្យយំហើយជួយមើលភ្នែកមើលអីនាងនឹងជួយទៅវាបែកខ្វាក់បាត់ហើយហើយលោកនឹងលោកបានប្រាប់អ្នកស្រុកថាលោកដែលសឹកហើយបាននាងនឹងណាលោកតែតាមពិតខ្ញុំមិនមែនយំដោយសារនាងនឹងខ្វាក់ភ្នែកទេខ្ញុំយំសំណោះខ្លួនឯងដែលគ្រូអបិជាប្រាប់ហើយនឹងអត់យកចិត្តទុកដាក់នោះយំមិនសោះនឹងហើយក៏នៅជាមួយនាងនឹងទៀតទៅរឿងរ៉ាវលំបាកចង្អៀតចង្អល់មកពេលអញ្ចឹងទៅក៏នៅតទៅទៀតទៅ